់ណាក៏ប៉ុន្តែមានបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោឈាមតាមមិនចានថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកក៏ប៉ុន្តែមានបញ្ហាដូចខាងលើនេះថាមកថ្មិញមកជូឡាអាចជួយលោកអ្នកបានថាមកថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិក្លិនមាត់ថ្នាំដុសថ្មិញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មិញរបស់លោកអ្នកដូចជាអាការៈស្រេកថ្មិញឈាមតាមមិនចានថ្មិញរាគស៊ីថ្មិញឈឺថ្មិញធំក្លិនមាត់និងធ្វើឲ្យថ្មិញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកុំងទិញបានតាមរយៈលេខទូរស័ព្ទ012-816-671 070-85-50-80 097-98-93-733មានថ្នាំដុសថ្មិញមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកបន្ថែមពីម្សៅទៅដល់កូនហ្វ្រង់បេបេតតងតលេខទូរស័ព្ទ012-809-7721ចាម្សៅទៅដល់កូនហ្វ្រង់បេបេជាជំរឿនល្អបំផុតសម្រាប់កូនរបស់លោកអ្នកចាហ្នឹងហើយនឹងអរគុណបន្តទៀតទៅកាន់កងហ្វ្លុងនិមិត្តសញ្ញាគ្រឿងបរិក្ខារទូរស័ព្ទដៃដែលឈានមកគេនៅកម្ពុជាហើយឥឡូវកាន់តែពិសេសកងហ្វ្លុងគេមាន app សម្រាប់ឲ្យលោកអ្នកអាចចូលទៅ download តាមទូរស័ព្ទដៃ smartphone របស់លោកអ្នកសម្រាប់រាល់ការទិញឬក៏ដឹងព័ត៌មានបន្ថែមពីផលិតផលរបស់កងហ្វ្លុងតតងទៅ0167777075ចានឹងអរគុណបន្តទៅខាងចាមកជូឡាហើយនៅជីនូចាហ្នឹងហើយអរគុណមកជូឡាមួយទៀតហើយខ្ញុំយកចាអរគុណទៅកាន់មកជូឡាចាសម្រាប់អ្នកដែលគាត់ចង់បានថ្នាំដល់ថ្មិញដែលជួយព្យាបាលអាការៈស្រីថ្មិញជីថ្មិញឈាមចេញតាមបញ្ចាញថ្មិញរាគស៊ីថ្មិញបំបាត់ក្លិនមាត់និងធ្វើឲ្យថ្មិញសបែបធម្មជាតិកំភ្លេចមកជូឡាចាតេតងទៅលេខទូរស័ព្ទរបស់មកជូឡា012-816671ចាចាអរគុណបន្តទៅខាងគូបតាចាគូបតាសូមអ្នកដែលគាត់ទិញនៅក្នុងកាទីតែម្ដងដែលមានការផ្ដល់ជូនចារង្វាន់ដល់អស្ចារតែម្ដងមានការបញ្ចុះតម្លៃហ្នឹងគឺរហូតដល់$1,200ជាមួយនឹងគូបតា leasing ចាកម្ពុជាប្រាក់កក់តិចចាប់ពី$8,000អត្រាការប្រាក់ទាបត្រឹមតែ 1% តែម្ដងឆាប់ទិញឆាប់ខ្លាចជាអ្នកមានលោកអ្នកដែលគាត់ត្រូវការទិញគូបតាអាចអញ្ជើញទៅគ្រប់សាខាទាំងអស់ដែលមាននៅចាកន្លែងលក់គ្រឿងសម្ភារៈកសិកម្មតែម្ដងចានឹងអរគុណបន្តទៅខាងចា tractor MU ចាហ្នឹងហើយហ្នឹងហើយគេពីរដងទាំងអស់ព្រោះតារាងគេតែយើងឲ្យមិញចាអរគុណតែគាត់បានចាក់ទៀត tractor MU គូបតាសេរី57កម្លាំងសេះនិង49កម្លាំងសេះកម្លាំងខ្លាំងប្រើម៉ាស៊ីន turbo direct traction ចាមានការបត់បែនមានងាយស្រួលរហ័សទួត្រាក់ទ័រមានទំហំធំរឹងមាំនិងរហ័សរហួនបំផុតអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ទិញប្រភេទនិយាយទៅផលិតផលរបស់គូបតាណាមួយគឺកុំភ្លេចអញ្ជើញទៅបានចាព្រោះគេមានកម្មវិធីប្រម៉ូសិនពិសេសសម្រាប់អ្នកដែលគាត់ទិញត្រាក់ទ័រអត់ទិញម៉ាស៊ីនច្រូតស្រូវពីគូបតាគឺគេមានសេវាកម្មបង់មលុះហើយទិញឥឡូវយើងចំណេញបានរហូតដល់ទៅ$1,200ភ្លាមៗពីម៉ាស៊ីនច្រូតស្រូវគូបតាចាអាចតាក់តងសួរព័ត៌មានបានតាមភ្នាក់ងារចែកចាយគូបតាណាមួយដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតចាចាអរគុណតោះយើងសូមទៅសនួរស្នេហាពីក្រុមការងាររបស់យើងតែម្ដងចាកញ្ញាចាសារ៉ាសារ៉ាចាបងសូមសនួរខូសាហ្នឹងឯងពីបងស្រីដែលគាត់បានតាក់តងមកគាត់ថាគាត់ឲ្យប្តីប្រពន្ធគាត់ហ្នឹងអត់តន់លែងលះគ្នាទេប៉ុន្តែខាងប្រុសទៅលួចភ្ជាប់ពាក្យមានស្រីទៅលួចភ្ជាប់ពាក្យមួយស្រីផ្សេងហើយគ្រួសារខាងប្រុសហ្នឹងទៅទាំងអស់ហ្មងបងបងប្អូនគេទៅទាំងអស់ហើយអាពេលគាត់តាក់តងគ្នាមួយប្រពន្ធគាត់ហ្នឹងគាត់បានរៀបការរៀបអីត្រមត្រូវហើយគ្រួសារខាងប្រុសហ្នឹងក៏ទទួលស្គាល់គាត់ដែរដល់ពេលហើយបែរជាទៅលួចភ្ជាប់ពាក្យមួយស្រីផ្សេងហើយគ្រួសារខាងប្រុសហ្នឹងជំរុញទៀតគឺទៅទាំងអស់ហ្មងហើយឥឡូវហ្នឹងបងស្រីហ្នឹងគាត់ពពោះ8ខែទៀតគាត់ពងមានកូន8ខែទៀតបងចាណាពេលដែលគាត់ទៅនៅខាងប្រុសហ្នឹងគាត់រត់ទៅនៅមួយគេមែនអត់ទេគាត់រៀបការរៀបអីស្របច្បាប់មេតាសិវលននិយាយទៅគាត់រៀបការរៀបអីស្របច្បាប់តែអត់មានសម្បត្តិពីពីចំហើយចុះមានបញ្ហាអីមួយគ្នាមែនមិនសុកសុកគេទៅរៀបការអត់ទេបងអត់មានបញ្ហាអីហើយគាត់ថាសុកសុកខាងប្រុសហ្នឹងទៅលួចភ្ជាប់ពាក្យមួយស្រីផ្សេងហ្មងណាហើយភ្ជាប់ពាក្យអត់ឲ្យបងស្រីនឹងដឹងហើយតែគ្រួសារបងស្រីនឹងបងប្អូនគាត់ដឹងហើយប្រាប់គាត់ចឹងណាចាហើយគាត់ចង់សួរយើងហើយគាត់ចង់សួរថាបើតាមផ្លូវច្បាប់គួរត្រូវធ្វើម៉េចបងប៉ុន្តែចង់ឲ្យតែគេលោកចង់សួរបន្តិចតែគាត់ហួរនៅមួយប្តីគាត់ធម្មតាឬក៏មិនគាត់ហួរនៅមួយប្តីគាត់ធម្មតាតែមករយៈក្រោយនោះដូចជាអត់សូវបាននៅមួយគ្នាចឹងគ្នាអត់ឆ្លូគ្នាហងដូចអត់សូវបាននៅមួយគ្នានៅចិត្តគ្នាអីចឹងដល់ពេលហើយក៏លឺដំណឹងថាខាងប្រុសនឹងទៅលួចភ្ជាប់ពាក្យមួយស្រីផ្សេងចាំធ្វើចង់រួចណាហ្នឹងហើយបើគាត់ចង់ប៉ឹងគាត់ប៉ឹងបាននឹងឯងប៉ឹងទៅពីបត់ដែលចង់ថាគាត់ក្បត់ទំនុកចិត្តអី1 3 4អញ្ចឹងណាចាហើយអត់តន់លែងគ្នាទៀតហ្នឹងហើយហើយណាមួយបងឲ្យមានកូនទៀតចង់បើសិនជាមកចង់ទៅប៉ឹងគាត់គឺប៉ឹងបានចាឥឡូវនេះមានកូន8ខែក្នុងពោះអើយចាំខ្ញុំអត់ចូលទេមានអីមានមិនមនុស្សប្រុសឥឡូវស្អីក៏គាត់ធ្វើបានដែរណាចា
ចាជួយគាត់ដាក់ពាក្យប្រដងទៅបងគាត់នេះដាក់ពាក្យប្រដងទៅច្បាប់គេធ្វើការឲ្យបងឯងចាចាឲ្យចំម្នាក់ស្រីដែរគាត់ទឹកជាប់ពាក្យហ្នឹងគេអត់ដឹងថាគាត់មានប្រពន្ធមានអីណាដល់ពេលអញ្ចឹងមិនដឹងថានិយាយម៉េចតែស្ដាប់លឺរឿងចឹងចឹងឲ្យមានអារម្មណ៍ថាអឺណាចែធ្វើចឹងបានដែរហើយចុះបងប្រុសហ្នឹងមានមានតាមមួយហ្នឹងឯងដើរទៅជលក់មួយគេគ្រប់គ្នាចឹងទៅដល់ពេលទៅជាប់ពាក្យជាមួយអ្នកថ្មីហ្នឹងអ្នកថ្មីហ្នឹងមានកូនគាត់ត្រូវតែជាប់ពាក្យមួយអ្នកផ្សេងទៀតហើយម៉ែឪគ្រូសាខាងប្រុសហ្នឹងក៏ទៅដំទៅសងគ្នាមែនចាបើថាកូនចឹងចឹងឲ្យម៉ែឪបងប្អូននេះក៏ជំរុញទៅជាមួយគ្នាទាំងខ្លួនឯងអ្នកទៅរៀបការជាមួយគេក្បាលដល់កទេក្រែងម៉ែឪហ្នឹងអ្នកទៅរៀបឲ្យដែរហើយចុះឥឡូវមកជំរុញឲ្យកូនខ្លួនឯងហ្នឹងគឺចេញទៅជាប់ពាក្យជាមួយអ្នកផ្សេងវិញចាអីអត់ជុលចាទៅចឹងចាមិនដឹងនិយាយថាម៉េចដែរចាបងឲ្យដាក់ពាក្យប៉ណ្ដឹងហ៎បងប៉ណ្ដឹងហ៎ចាពីបាត់រងវិញខ្ញុំទៅខ្ញុំទៅដល់រោងការហ្មងទៅដល់រោងការឲ្យដឹងលឺទាំងអស់គ្នាហ្មងថាអាប្រុសដែលវាធៀបរៀបការជាមួយនឹងប្រពន្ធវាថ្មីនេះឲ្យវាមើលផងចាថាវាបានទៅបំផើមឲ្យគេមានកូនទាំងវារៀបការជាមួយគេហើយចាចាអរគុណតោះឥឡូវសុំសនួរមួយទៀតពីខាងប្រិមមិត្តស៊ីនេះកញ្ញាគេលូពូប៉ូលីនទទួលបានមួយទៀតពីខាងបងស្រីក៏តាក់ទៅមកហ្នឹងគឺគាត់បានរៀបការជាមួយប្តីបាទគាត់រយៈពេលហ្នឹងគឺបានប្រហែលជា3ឆ្នាំ3ឆ្នាំហ្នឹងគឺមុនបានរៀបការជាមួយគ្នាមានតារាតំណងជាមួយគ្នារបៀបថាជួបព្រឹងល្វីងជួចាត់អីផ្អែមលហែមអីមួយគ្នាទាំងអស់ចាបានដល់ថ្នាក់បានចូលរោងការអីចឹងណាគេលូហើយតើតាំងពីចូលរោងការហ្នឹងមកគឺរៀបការហើយអីចឹងគឺប្តីរបស់គាត់ហ្នឹងគឺរបៀបប្រច័នក៏ប្រច័នចារបៀបយូរហួងហែងគាត់គ្រប់ប្រភេទទាំងអស់វាដូចអត់ដូចពីមុនណាចាម៉ែធ្វើមកអីចឹងហួងហែងអឺប្តីស្រឡាញ់គេហួងហែងចឹងអូយគាត់ថាហួងហែងជ្រុលហ្មងព្រោះគាត់ក៏មិនជាអ្នកដែលរងចាំយកលុយពីប្តីដែរប្តីគាត់អត់សូវធ្វើការអីទេតែគាត់អ្នកធ្វើការក៏វាគាត់អ្នកផងរកលុយព្រោះអីចឹងគេលូដល់ពេលអញ្ចឹងទៅប្តីរបស់គាត់ហ្នឹងគឺរករឿងគាត់វាថាគាត់តអ្នកធ្នងជាមួយពួកម៉ាក់មិត្តភ័ក្តិធម្មតារកស៊ីគេមិនត្រូវតអ្នកធ្នងមួយគ្នាមិនថាស្រីមិនប្រុសអីគឺត្រូវមានរឿងអីត្រូវនិយាយគ្នាវាថាការតទូរស័ព្ទដៃជាប់ខ្លួនអីចឹងទៅតែប្តីរបស់គាត់ហ្នឹងគឺដល់ថ្នាក់ពេលខ្លះគូអុកលុកគាត់ឆាទៅអ្នកដែលគាត់ធ្វើការជាមួយហ្នឹងគឺដល់ថ្នាក់ឲ្យគាត់ទទួលយកបានហ្មងដល់ថ្នាក់គាត់សំឡេងប្តីគាត់ហ្នឹងគេលូគាត់សំឡេងប្តីបិឆាន់ដល់ថ្នាក់ហ្នឹងអឺដល់ថ្នាក់គាត់លេងប្តីគាត់ហ្មងព្រោះធម្មតាសុកសុកប្តីក៏គាត់មិនទៅជាអញ្ចឹងដែរព្រោះមកឯងថាប្តីបាយដំបងក៏មិនអញ្ចឹងដែរវាអាចតែជួនកាលមនុស្សប្រុសដំបងវាអញ្ចឹងដែរឯងគេលេជួនកាលវាអាចចែកមកឯងក៏និយាយចូលខាងខ្លួនឯងពេកជួនកាលទង្វើដែរបាយធ្វើចាញ់ទៅហ្នឹងណាវាយ៉ាងម៉េចដែរបាយគិតថាអត់អីទេប៉ុន្តែបាយទៅលេងទៅស្និទ្ធស្នាលជាមួយអ្នកផ្សេងវាធ្វើឲ្យប្តីយើងវាតែឡើងបានឯងក៏បានកាត់ខ្ញុំនិយាយរឿងគាត់តចប់គាត់តទៅស្ដាប់គាត់ចប់ទៅចាំបាយចូលថៃយោបល់ក៏យូរហ្នឹងហើយហើយគាត់ប្រាប់ថាដល់ថ្នាក់គាត់សំលេងប្តីគាត់ហ្មងដល់ថ្នាក់បងលុយបកអីគឺលេងលះមួយប្តីគាត់ណាតែឯងដែលគាត់មានបញ្ហាធ្ងន់ធ្ងរហ្នឹងគេលូតាមពីគាត់លេងប្តីហ្នឹងគឺរយៈពេល7ឆ្នាំហីតែតែមួយឆ្នាំហ្នឹងគឺប្តីរបស់គាត់នៅតាមរបរបៀបនិយាយឲ្យគាត់ត្រូវរើគ្នាមួយគាត់អញ្ចឹងណាហើយដល់ថ្នាក់មានរូបគេងនៅជាមួយគ្នាទៀតមានរូបគេងនៅជាមួយគ្នាប្តីរបស់គាត់ហ្នឹងណាគេងជាមួយគេប្តីគាត់ប្រពន្ធយ៉ាងនិយាយថាប្អូនស្រីហ្នឹងគឺឲ្យប្តីប្តីហ្នឹងគឺធ្លាប់មានរូបមានអីថតពេលគេងនៅមួយគ្នាណាចាប្តីប្រពន្ធធម្មតាគេថតទុកអឺខ្ញុំទៅព្រួយទេអើយហ្នឹងហើយតែគាត់មានរូបហ្នឹងហើយឡើយម៉េចអឺហើយបដថាប្តីគាត់ហ្នឹងគឺយករូបហ្នឹងគឺឆាតទៅជាមួយនឹងចំអ្នកធ្វើការគាត់ទាំងអស់ផ្ញើឲ្យគេមកបងឯងថៃហ្នឹងបាយកំណហូបស្រាធ្វើអីមែនអឺដៃទៅជាមួយគ្នាឯងចេះនិយាយចឹងលុយលុយលែអានេះវាសំឡេងមែនណាហ្នឹងហើយហើយនេះដល់ថ្នាក់យករូបរបស់គាត់ហ្នឹងគឺគ្រូគេងនៅជាមួយគ្នាហ្នឹងគឺយកទៅផ្ញើឲ្យមាត់ភ័ក្រអ្នករើស៊ីនៅក្នុងរបស់គាត់ហ្មងថាប្រពន្ធរបស់គាត់ថាគាត់នេះថាគាត់ហ្នឹងគឺជាប្តីមែនជាប្តីថាចេះថាប្អូនស្រីហ្នឹងគឺជាមនុស្សស្រីដែលចូលចិត្តតែកគេយកលុយយកអីចឹងណាចំឌៀនិយាយដើមបាញ់ចឹងហ្មងអូហើយទៅសុំកលាស់សំដីវិញហ្នឹងហើយចាំថាបានថែឲ្យត្រាប់ឲ្យចប់សិនហ្នឹងហើយដល់ពេលថ្នាក់យករូបរបស់គាត់ហ្នឹងគឺទៅផ្ញើឲ្យគេថាគាត់ហ្នឹងជាប្រពន្ធអីចឹងហើយថាប្អូនស្រីហ្នឹងគឺជាមនុស្សស្រីដែលចូលចិត្តតែកតឹងគេយកលុយយកអីចឹងណាយកលុយគេយកអីចឹងណាបោកប្រាស់គេអីចឹងទៅតែកតឹងប្តីគេអីចឹងទៅហើយប្អូនស្រីរបៀបអំបោម្នាក់ប្រុសហ្នឹងណាអំបោអតីតប្តីហ្នឹងប្រាប់ថាសុំតោអបាយកុំធ្វើអញ្ចឹងបបាយស្រឡាញ់ខ្ញុំអាយដោះលែងខ្ញុំទៅខ្ញុំមិនអាចដឹងមួយបបាយបានទេហើយខ្ញុំក៏អាចធ្រាំខ្លួននៅជាមួយបងបានដែរតែម្នាក់ប្រុសហ្នឹងគឺអត់ព្រមដាច់ខាតហើយគំរាមប្អូនស្រីទៀតថាបើសិនជាប្អូនស្រីនៅតែអត់ព្រមវល់ត្រឡប់មកជួបមួយគាត់អំព្រមមិនរស់នៅជាមួយគាត់វិញទេគាត់នឹងយករូបហ្នឹងផុសជាសាធិណែខ្ញុំរោគចិត្តទេអឺហ្នឹងហើយបងគាត់ថាគាត់មិនអាចនៅជាមួយប្តីរបស់គាត់បានគាត់មានតែសវលទេអត់បានចោះតាសវលីនេះហ៎មិនខ្លាចទេបងដាក់ពាក្យប្តឹងលែងហ្មងតាអេគាត់លែងហើយហ្នឹងហើយបើចឹងហើយមិនខ្លាចការគំរាមរបស់គាត់ទេបាច់ខ្វល់ទេទៅហ្មងទៅបើចោះតែចាញ់ហើយចាញ់ហ្មងទៅ
តែចង់និយាយថាជីប្តីប្រពន្ធមួយគ្នាទៅបីជាមានរឿងអីមួយគ្នាក៏យើងរក្សាភាពកេរខ្មាស់មួយគ្នាដែរគឺហ្នឹងហើយព្រោះនេះវាជារឿងកេរខ្មាស់របស់ទាំងប្តីទាំងប្រពន្ធចា៎ទៅបីជាយើងមានរឿងអីត្រូវស្អប់គ្នាដល់កម្រិតណាក៏វាមិនគួរហែកអារឿងដេកនៅជាមួយគ្នាយករូបយកអីទៅផ្ញើឲ្យអ្នកផ្សេងមើលដែរព្រោះវាជារឿងប្តីប្រពន្ធរបស់យើងទេយើងនៅជាមួយគ្នាមិនកើតយើងចែកផ្លូវគ្នាទៅហើយនេះខំប្រុសរបៀបហែកតែចង់បានខាងស្រីមកវិញស្អីក៏ធ្វើតែបាយធ្វើអញ្ចឹងគឺធ្វើឲ្យម្នាក់ស្រីដែលជាប្រពន្ធបាយគេកាន់តែខ្ពើមហើយគេកាន់តែខ្លាចបងឯងគឺសម្បីតែមុខក៏គេអត់ចង់នៅព្រោះខ្ញុំជាមនុស្សស្រីដូចគ្នាដែរអញ្ចឹងបើសិនជាមានម្នាក់ណាមកធ្វើអញ្ចឹងដាក់ខ្ញុំហើយចង់ទាញខ្ញុំត្រឡប់ទៅវិញខ្ញុំអត់ទៅទេដាច់ខាតគឺខ្ញុំអត់ទៅហ្មងហើយខ្ញុំមានតែខ្ពើមហើយរអើម្នាក់នឹងទៀតហ្មងហើយស្ដាយក្រោយមិនគួរណាយកមនុស្សអញ្ចឹងមកធ្វើជារបៀបប្តីអញ្ចឹងណាអាចដោយសារគាត់គិតច្រើនពេកគាត់ទៅជារោគចិត្តក៏ថាបានដែរដែររបៀបកាត់ចេញជាគំនិតអញ្ចឹងយករូបយកអីទៅផ្ញើឲ្យអ្នកផ្សេងមើលអញ្ចឹងណាចាហើយសំខាន់ហ្នឹងគឺបងស្រីនិយាយទៀតថាម្នាក់ផលហ្នឹងគឺតែងតែយករូបហ្នឹងមកគម្រាមគាត់អញ្ចឹងគាត់ឲ្យលុយដើម្បីបញ្ចប់រឿងមានថាទៅដាក់ពាក្យប្តឹងបងមិនដាក់ពាក្យប្តឹងទៅប៉ុស្តិ៍សមត្ថកិច្ចអីទៅប្រាក់ថាអីពី1 2 3 4ហ្នឹងអញ្ចឹងហ្នឹងហើយយករូបអានេះរូបអះយកមកផុសហ่ะអាហ្នឹងបើបំផ្លាញកិត្តិយសមនុស្សស្រីមួយទាំងមូលហើយអារូបប្តីប្រពន្ធខ្លួនឯងដេកនៅជាមួយគ្នាសោះហ្នឹងហើយយកមកបង្ហាញអញ្ចឹងបងស្រីប្របាក់ចិត្តខ្លាំងគាត់យំដល់ហាងភ្នែកហ៎ចាគាត់ផ្ញើមកតាមផេកចាតាមផេកគាត់ប្របាក់ចិត្តថាខ្លាចប្តីហ្នឹងគឺយករូបហ្នឹងទៅផុសក្នុង Facebook មែនតើព្រោះឥឡូវមនុស្សយើងតាំងពីមាន Facebook មកអ្នកខ្លះគេប្រើ Facebook ជាប្រយោជន៍អីចឹងណាប៉ុន្តែ Facebook ឥឡូវគឺមនុស្សមួយចំនួនចូលចិត្តយករឿងខ្លួនឯងហ្នឹងមកប្រហោះអីទៅតាម Facebook រឿងប្តីប្រពន្ធខ្លួនឯងសោះហែកហួរគ្នាប្តីមានស្រីរូបអីណាមកផុស Facebook ជាសាធារណៈហើយឯងបន្តិចគម្រាមគេផុស Facebook ផុស Facebook ហើយតិចដល់ពេលចឹងឡើងមានវិធីសម្រាប់ដោះស្រាយគ្នាយកអាភាពចាញ់ថាអារឿងគេខ្មាស់ខ្លួនឯងយកមកបង្ហាញជាសាធារណៈឲ្យអ្នកដតៃដឹងដល់ពេលអញ្ចឹងទៀតអ្នកលេង Facebook មួយថ្ងៃមួយថ្ងៃគ្មានធ្វើស្អីទេចាចូលចិត្តណាអារឿងចឹងចឹង share comment អីពេញហ្នឹងហីចាដល់ពេលអញ្ចឹងទុក Facebook ជាកន្លែងសម្រាប់ហែកគ្នាទៅវិញទៅមកចាហ្នឹងហីចឹងនៅថ្ងៃអញ្ចឹងសម្រាប់ប្រិមត្តដែលមានចង់ចូលរួមពាក់ព័ន្ធរឿងប្អូនស្រីក៏អាចបន្តការចូលរួមបានតោះយើងសុំព័ត៌មានបន្តហ្មងកញ្ញាគីលូនោះយកព័ត៌មានបន្តមកមានចាទទួលចាព័ត៌មានបន្តណាចាអាឡូជំរាបសួរបងកណ្ដាលគណៈចរាចរណ៍ណាវិញបងនៅម្ដងណាមកសុំម្ដងទៀតបងនៅចុះពីពេកពីពេកទៅដាក់មកដល់ជិះលេង8ហើយជិះ1គីឡូមកគីឡូដីចាចារបៀងអីនឹងអីដែរបងគាត់មកហ៎របៀងអីនឹងអីដែរអូអត់ទេគាត់បើកថាស្អាតលឿនខ្លួនគាត់ចំណត់ជ្រឹងអឺចាមានតែជិះក្នុងថាស្អាតនោះម៉ាអ្នកបងហ្នឹងហើយស្អីរបស់ជាមួយអាដើមខ្នោតអាកូនខ្នោតពូកាកូនខ្នោតអញ្ចឹងវាគាត់ទៅមានតែរបួសម៉ាអ្នកបងបាទអ្នកអ្នករងរបួសនៅកន្លែងកាត់ហេតុម៉ាអ្នកដែរឥឡូវហ្នឹងតាម្នាក់ទេតាម្នាក់ឯងចាតែគាត់ម្នាក់ឯងណាចាឥឡូវនេះមានប៉លីសមានអីទៅដល់នៅបងនៅសមត្ថកិច្ចនៅតែក៏ខាងបងប្អូនយើងគាត់តាក់ទងឡានពេទ្យមួយវ៉ៃជាមួយម៉ោងជាងមុនហ្នឹងគាត់តែទៅមកដល់ហ្នឹងតែទៅមកដល់ហើយឡានពេទ្យបានមកដល់តែសមត្ថកិច្ចអត់ទាន់មានទេអាទុកទុកគាត់នៅធ្លាក់ចូលទៅផ្លូវមួយខាងចាចាចាបងជាមួយយើងតាក់ទងទៅប៉លីសបឋមមកណាតែឥឡូវឡានពេទ្យទៅដល់ហើយណាចាចាអរគុណបងអរគុណបងសម្រាប់ការផ្ដល់ព័ត៌មានមកកាន់ ABC នេះគាត់ប្រាប់ថាបងដែលគាត់បើកកង់3ហ្នឹងគឺជិះទៅធ្លាក់ផ្លូវខ្លួនឯងទេឥឡូវនេះគឺលបុះធ្ងន់តែមានឡានសង្គ្រោះមិនទាន់ទៅដល់យកគាត់ទៅមន្ទីរពេទ្យមានសាច់ញាតិអីតែសំខាន់សមត្ថកិច្ចអត់ទាន់ទៅដល់ទេទីតាំងគឺនៅតាមបណ្ដោយផ្លូវជាតិលេខ8ចេញពីស្ពានប្រៃតមៈផៃជាមកកលុដីចាចាអរគុណពីកម្មវិធីនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចាសម្រាប់ប្រិមម ABC ដែលមានកម្រិតឬក៏មានចង់ចូលរួមអាចបន្តការចូលរួមនៅវគ្គក្រោយបន្តទៀតបានហើយសម្រាប់លោកអ្នកដែលគាត់ត្រូវការកំងតេញនៅក្រុមអាហារបំពោះស្គី ABC អាចតាក់ទងមកកំងតេញបានយើងមាននៅទឹកញើ Fiber សម្រាប់យើងជាតិពណ៌ស្មាតសមុទ្រសម្រួលដល់ការលោកអ្នកដែលគាត់មានបញ្ហាកឹកច្រើន stress អីហ្នឹងក៏ភ្លេចជាមួយនឹងស្មាតសមុទ្រ ABC លោកអ្នកដែលគាត់ត្រូវការកំងតេញអាចតាក់ទងមកកំងតេញបានយើងមានសេវាកម្មដឹកជូនដល់ផ្ទះតាក់ទងមកលេខកញ្ញាគីលូគឺលេខ0612 23 24 25 លេខប៉ូលីនកលេខ0932 33 86 0932 33 86ពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនដូចជាអាការៈត្រីធ្មេញឈាមតាំងមិនចាញ់ធ្មេញរាគស៊ីធ្មេញឈឺធ្មេញធំខ្លួនមាត់និងធ្វើឲ្យធ្មេញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកំងទិញបានតាមរយៈលេខទូរស័ព្ទ012-861-671-070-70-85-80-097-98-733 មានថាមដល់ថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយក72ហិកតាកងហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជា
ម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 7211 Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់គ្រួសាររបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវធ្មេញមិនមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញឈឺធ្មេញនិងរាគស៊ីធ្មេញមែនដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកធ្មេញមកជូឡាអាចជួយលោកអ្នកបានថាមកធ្មេញមកជូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថាមកធ្មេញមកជូឡាផ្សំដោយសត្វបរាមធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីវធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធំក្លិនមាត់និងធ្វើឲ្យធ្មេញសរបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 93 733មានថ្នាំដុតមួយមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នក